Hello, សួស្តីអ្នកទាំងអស់គ្នា ខ្ញុំនីអាឌីតា ហើយនេះជាវីដេអូទីរីគឺនិយាយតាក់ទងទៅនឹងផលិតផលទាំងអស់ផលបារ៉ែល ប៉ុន្តែគាត់ថាផលិតផលខ្លះមាននៅក្នុងស្តុកនិងផលិតផលខ្លះគឺនាងខ្ញុំអស់ស្តុកហើយអញ្ចឹងឥឡូវទី1ខ្ញុំចង់បង្ហាញតាក់ទងទៅនឹងក្រែមបារ៉ែលណានេះក្រែមនេះគឺអ្នកលក់ប្រើផ្ទាល់ណាវាមានទាំងសេរីដំបូងហើយនិងសេរីចេញបន្ទាប់តែមាន2ដូចមើលតាម sticker ដែលឃើញហ្នឹងហើយនេះ sticker ទី2ណានេះ sticker ទី1ហើយតើអ្នកទាំងអស់គ្នាបាច់បារម្ភទេបើសិនជាអ្នកទាំងអស់គ្នាទិញខ្លាចប៉ះពាល់របស់ខ្លាំងខ្លាចគឺអ្នកទាំងអស់គ្នាអាចសួររកកាតសមាជិកបានណាដោយដែលខ្ញុំមានផុសនៅលើ account ខ្ញុំផ្ទាល់និង page ផុសនេះខ្ញុំផ្ទាល់អញ្ចឹងអ្នកទាំងអស់គ្នាអាចរកទិញបានហ្នឹងហើយពណ៌វាគឺមាន4ពណ៌កាត់ទៅពណ៌វាទាំងអស់វាមាន5ពណ៌ប៉ុន្តែគ្រាន់ថា oil gel វាជាប្រភេទ lip tint គ្រាន់តែលាបឲ្យវាឡើងលើផ្ទាល់ឬក៏ប្រមាត់យើងឲ្យឃើញរាងភ្លេងភ្លេងអញ្ចឹងណាតែពណ៌ដែលយើងលាបទៅមានពណ៌តែម្ដងគឺវាមាន4ពណ៌នេះពណ៌ red ដែលខ្ញុំលាបនៅលើមាត់ខ្ញុំហ្មងណាពណ៌វាគឺបែបហ្នឹងហើយនៅពេលដែលលាបទៅគឺអើវាធ្វើដូចក្រែមក្រៅក្នុងអញ្ចឹងណានៅខាងក្នុងនេះវាឃើញយើងដិតដល់ពេលខាងក្រៅឃើញយើងស្រាលហើយមកខ្ញុំលាបទាំងផ្ទាល់លាបទាំងភ្នែកដូចអ្នកទាំងអស់នេះឃើញឃើញភីងភីងអូយស្អាតហ្នឹងហើយហើយទៅពណ៌វាមានមួយទៀតនេះគឺ peach ណានេះអាខាងនេះពួកឯងវាមានកលៃសម្គាល់នេះអាគូកាឈូកនេះគឺវា red បាទមានទេគឺ peach ហ្នឹងហើយហើយនឹង2ពណ៌ទៀតគឺនេះគឺមៀលភីងណាមៀលភីងនេះខ្ញុំអត់ទាន់បានបកសាកប្រើអ្នកទាំងអស់គ្នាឯបណ្ដានេះសិតតែខ្ញុំទាំងអស់ដែលខ្ញុំនឹងលាបឲ្យអ្នកទាំងអស់គ្នាមើលម្ដងមួយម្ដងមួយដូចប្រហែលមុនគឺខ្ញុំលាបពណ៌ peach ឥឡូវខ្ញុំដូរមក red អញ្ចឹងប្រហែលជាតិចទៀតហ្នឹងគឺខ្ញុំលាបពណ៌នេះឲ្យអ្នកទាំងអស់គ្នាមើលម្ដងហើយគឺមៀលភីងសម្រាប់អ្នកដែលគាត់ចូលចិត្តលក្ខណៈអត់សូវដិតខ្លាំងគឺពណ៌ហ្នឹងស័ក្តិសមជាពិសេសក្មេងៗសិស្សសាលាដែលគាត់ទៅគាត់ចង់លាបឲ្យមើលទៅឃើញពណ៌ដិតដូចដែលខ្ញុំលាបអញ្ចឹងណាហ្នឹងហើយហើយទៅពណ៌ដែលដិតសម្រាប់អ្នកដែលចូលចិត្តដិតក៏មានដែរគឺបែបនេះណាគឺវ៉ាញវ៉ាញនេះក៏ខ្ញុំអត់តបបានសាដែរប៉ុន្តែសិតត្រៀមសាទាំងអស់ហើយនឹងសម្រាប់បាទអតិជនមើលពណ៌ណាដែលគាត់អាចលាបទៅគឺវាត្រូវទៅនឹងចំណងចំណោចិត្តគាត់ដូចខ្ញុំចឹងពណ៌ peach ហើយនឹង red គឺជាពណ៌មួយដែលខ្ញុំលក់ដាច់ជាងគេណានេះពណ៌ red ហើយនឹង peach គឺពេញនិយមហ្មងហើយលាបអូយនិយាយទៅថា cute ហើយបន្ទាប់ពីហ្នឹងមកគឺ spray diamond spray diamond នេះបាញ់ទៅគឺឃើញប្លែកអញ្ចឹងជួយបំប៉នស្បែកមុខយើងមានវីតាមីនទាំងអស់ទាំង lip tint ទាំង spray ហ្នឹងហើយទៅបាញ់ទៅឃើញមុខឡូងហ្មងនិយាយទៅនៅពេលដែលយើងដើរទៅត្រូវពលឹកវាប្លែកជាមួយនឹងពលឹកថ្ងៃជាមួយនឹងពលឹកភ្លើងជាពិសេសនៅពេលដែលយើងដើរទៅចូលក្នុង shopping mall អីមើលទៅឃើញមានភាពទាក់ទាញហ្មងហ្នឹងហើយអញ្ចឹងខ្ញុំចង់បង្ហាញប៉ុណ្ណឹងហើយទៅបើសិនជាមានពណ៌មានអីបន្ថែមតើតើនៅផលិតផលថ្មីព្រោះអីដោយសារ spray diamond គឺមាន sunscreen ដែរតែ sunscreen ខ្ញុំអស់ stock ណាតែពេលដែលខ្ញុំយកចូល stock ហើយខ្ញុំនឹងធ្វើបទបង្ហាញប្រាប់អ្នកទាំងអស់គ្នាម្ដងទៀតអរគុណបាយបាយ